ធ្វើមុនលោកគ្រូដាក់ចំណាយយកមកទៅអញ្ចឹងយើងសួរដល់ប៉ុណ្នេះដោះស្រាយយ៉ាងម៉េចដើម្បីឲ្យស្វាមីនេះអញ្ចឹងណាអញ្ចឹងយើងនាំគ្នាយកប៉ុណ្ណឹងយកមកដោះស្រាយមកពីកូរ៉េដល់មកអញ្ចឹងតាមសំខាន់លេខ2ស្មើនឹងដទៀតប៉ុណ្ណឹងឯងយើងយកវាមកដោះស្រាយអញ្ចឹងវាស្មើអីមកដនេះយើងទុកនៅកន្លែងវាឬកូរ៉េរួមបានអត់ធ្វើ2បូកឬ2លើអីលើ2ដឬ2បានអត់បានអត់នេះអញ្ចឹងណាអញ្ចឹងវាទៅជាដអញ្ចឹងយើងធ្វើតែអាក្នុងទៅយើងពិបាកព្រោះនេះឬកូរ៉េដាក់រួមចុះណាអញ្ចឹងយើងប្របាត់មកអាក្រោមទៅគុណនឹងម៉ាន2ដកឬ2អញ្ចឹងយើងគុណទៅសំចាស់ទៀតគឺ2បូកឬ2ឯងគឺចឹងលឿនអញ្ចឹងឥឡូវ2បូកឬ2អញ្ចឹងឯងហ្នឹងហើយចឹងកតាមិនឯងកតាជួយ2បូកឬ2ព្រោះកសំឆ្លាស់យើងមានអាដកសំចាស់វាអាបូកចឹងយើងគុណអាបូកឥឡូវកាបូកនេះយល់អត់ចេះស្មើតទៀតដអាលើវាទៅជាអីទៅជា2បូកឬ2លើជាអីជាការ៉េចែកឲ្យអាក្រោមនេះវាទៅជា2ការ៉េដអីឬ2ការ៉េបានន័យថាយើងប្រើរូបមុនការការ៉េដអីដ2ការ៉េហើយពាក់ឬអីឬការ៉េចេះស្មើអីមកដអារឺនេះសព្រោះរឺនេះសល់អីសល់2នេះសល់2បូកឬ2យល់អត់ឬករ៉េឬករ៉េនេះសព្រោះករ៉េសល់2បូកឬ2ហើយបានចែកឲ្យអានេះយើងសព្រោះមកអានេះយើងសព្រោះមកសល់អី4នេះសល់អី4អានេះសល់ម៉ាន2អញ្ចឹងទៅសល់ឬអីសល់ឬ2អញ្ចឹងយល់អត់ណាចេះកុំចូលធ្វើសិនអញ្ចឹងអានេះឃើញ4អានេះឃើញ2អញ្ចឹង4ដក2មានសល់2ព្រោះលើនេះអូយើងមានតបតណាចេះស្បាតទៀតដក2បូកឬ2អញ្ចឹងយើងគុណឲ្យថែមទៀតឬ2យើងគុណឬ2ថែមមកអញ្ចឹងយើងគុណឬ2មកចាលើឬ2ដែរយល់អត់អញ្ចឹងអាក្រោមនេះពេលដែលយើងគុណហើយដកនេះយើងទុកនៅដដែលយើងយកអាអា2នេះគុណបញ្ចូលគុណបញ្ចូលមកបានហ្នឹងទៀតគុណបញ្ចូលមកបាន2ឬ2អេឬ2គុណឬ2 2សល់ហ្មងសល់2យល់អត់ហើយឬ2គុណឬ2នេះសល់2អាលើយើងទាញ2ចេញទាញ2ចេញចាំលេខគេសល់ឬ2បូក1លើអីមកលើអីអះលើ2ស្រួលចាំមកអញ្ចឹងវានៅសំដោឬ2បូក1នេះចောက်យល់អត់នេះនេះអេយកមកមកនេះឃើញដោយេនេះឃើញដោយអត់ដោយេនេះមែនទេហ្នឹងហើយចឹងអានោះតណែខ្ញុំថតបាត់ដល់នោះមកមកនេះមកចឹងតមកហ្នឹងហ៎ហើយបានលោកគ្រូចងមុនមុំឲ្យមកចប់ឲ្យណែមកចងមុនមុនទៀតណាមុនចងមិនស្មានបាទតែចាំបណ្ណាអាស្រ័យលើអាស្រ័យលើបងអើលមកចងឲ្យទៀតណាចង់រីតាព្រៀនណាគ្រូនឹងចងមុនឲ្យទុកមុនតែកាលមានដឹងតែច្រើនតែយើង
ៀនមកវែកមកវែកចងទៅមកឥឡូវនេះអឺនិយាយខោឆ្នាំឥឡូវយើងមើលមុំតូបមុំតូបមើលស្គាល់មុំតូបអត់មកចឹងគូចង់មុំតូបមុំតូបកាលណាគេនិយាយអំពីសនីអីអាចឹងមានន័យថាពីរដងសនីអីអាគុណនឹងកោអីគុណនឹងកោអាហ្នឹងមុំតូបដល់ពេលគេនិយាយអំពីកោពីអាហើយស្មើអីស្មើនឹងកោក្រេអាដកនឹងសនីអីសនីក្រេអាមកចូលឯងមិនកូពីអាហ្នឹងវាមានតទៀតកូពីអាហ្នឹងវាមានតទៀតវាមានអីគេទៅព្រោះលេខពេញហ្នឹងគេកូពីអាបាទកូពីអាហ្នឹងវាមានតទៅទៀតអញ្ចឹងវាមានពីរដងកូអីកូក្រេអាដកមួយអញ្ចឹងឲ្យបាក់គេទាញអាកន្លែងនេះបើមើលយល់អត់ទីណៃនេះទៅជាអីវាទៅជាកោសក្រេអានឹងវាស្មើនឹងអីវាស្មើនឹង1បូកនឹងកោសអីកោស 2a នេះចែកបានចែក2នេះមែនអត់ដល់ពេលទៀងចឹងមកបងប្អូនយ៉ាងឆ្ងល់ហ្នឹងមកពីណាដល់ពេលកោស 2a ស្មើអីគេ1ដល់អីគេ2ដល់ស្នីអីរេអាចឹងបងប្អូនអាចទីរកសនីរេអាស្មើអីស្មើនឹង1ដកកោអី2អាលើអីបាទលើ2អត់ហ្នឹងហើយចឹងណានេះចឹងរូបមន្តដែលយើងត្រូវតែមើលឲ្យចាំនេះអត់ហ្នឹងហើយពាក់ព័ន្ធជាមួយរឿងរ៉ាវហ្នឹងបាទចឹងអ្នកអរមានចាំដែរនៅពេលដែលយើងទាញរកទៅយើងអាចទាញរកកោសអាចឹងដល់ពេលកោសអាវាទៅជាបូកដនេះចឹងយើងកែគេសេចឹងទៅដល់ញាក់មកបូកជាមួយនឹងកោសប្រមាណ 2a លើបានលើ2ដល់ពេលសនីវិញសនី a ទៀតគូទាញយ៉ាងនេះគឺស្មើអីបូកដឬក្រេនេះអី1ដក5កោអីកោពី a ចែកបានចែក2យល់អត់ពួកហ្នឹងគេហៅថាបន្ទប់ហើយដល់កន្លះមុំវិញមានន័យថាម៉េចកន្លះមុំចែក2មកនេះតាមកកន្លះមុំកន្លះមុំវាទៅជាអីមកសនី a ស្មើអី2ដងសនី a លើ2គណៈកូអាលើបានលើ2ឃើញឃើញអញ្ចឹងនេះវាចេញពីអានេះមកអានេះវាមានអីប្របាក់យល់ដល់ពេលអញ្ចឹងអានេះទៅទៅជាអីកូអាស្មើអីវាទៅជាកូក្រេអាលើ2ដសនីក្រេអាលើបានលើ2ដល់ពេលអានេះវិញបំលែងចេញបានហើយនេះចាំមើលវាទៅជាកោសក្រេអាលើ2ដែលយើងដោះស្រាយមហាពុទ្ធនោះ1បូកជាមួយនឹងកោសអីកោសអាលើ2ហើយដល់ពេលនេះសនីក្រេអាលើ2ស្មើនឹង1ដកកោសអាលើម៉ានលើ2យល់អត់
ngọt là mô mày biết tới chiếc cô à lời quý nấm biết spa nâng nghiệp con nấm bắt tay trên bộ ấy bộ đô mũi bộ ấy mũi bộ cô á lơ mạng lời quý nhớt và bây giờ đi xin đi à lời quý spa ấy anh đi mùng tốt anh đi làm mùng và bây giờ làm mùng anh đi viên là sao ta à chơi đi bộ đô này ấy mà mũi đô cô lơ mạng lời quý nâng ngày đi ạ rồi mơ mừng thế nhờ ta bắt đầu phải chăm được một chân mất chân mà hô được tập chân dần ấy ấy đâu bây giờ mà chăm bên đường xây thì rồi một đại con miền phòng thằng ớt trào này bây giờ sau ta ta bị riêng mất chết là bà nâng ớt đi mà sao mấy mong ruột đang nghe mẹ này là mà cũng lù anh ấy bà thẻ mẹ đó nâng ngày màu được ta mấy là mà cũng lù bị la khiến con này mấy nhé chấm rồi chỉ làm bằng một ô này đi ạ anh ấy máu mồm làm mồm nhé làm mồm nâng ngày này làm mồm việc làm mồm như này là chấm chấm đấy chấm một con tròn tục tư và này cũng ốp ạ cho chồng cũng cũng ốp áo đi ạ thì là anh ta cũng thọ thật lắm nhé. Cho mở này chua mày nhé nè nó đúng môn chứ mày thương đỡ con ơn nhé từng ngày trù trù và chẳng dân chè môn tốt vừa dân chè là môn dân một lại sẽ mở hay là nắng niên hợp giao rạc lơ lơ và tao có tiền kiểu lẽ ngày hãy chiếm xét cứ pra sắp đi đọc bi bỏ dư nâng tàng đòn và ok bà ở cùng đấy.